តារាហូលីវូដចំនួន10រូបដែលធ្លាប់ធ្លាក់ខ្លួនក្រីក្រដណ្ដាបបំផុតតម្រាំតែខ្លាយជាអ្នកមានដូចពេលបច្ចុប្បន្នន ៅពីក្រោយភាពជោគជ័យនិងនៅពីក្រោយលុយរាប់រយលានដុល្លាររបស់បុគ្គលម្នាក់ម្នាក់សុទ្ធតែជារឿងដែលយើងគួរតែដឹងនៅថ្ងៃនេះយើងនាំគ្នាទៅមើលតារាហូលីវូដចំនួន10រូបដែលធ្លាប់មានប្រវត្តិធ្លាក់ខ្លួនដណ្ដាបតម្រាំឡើងមកមានទ្រព្យសម្បត្តិយ៉ាងច្រើនសន្ធឹកសន្ធាប់ដូចក្នុងពេលសប្ដាហ៍តោះតើមើលទាំងអស់គ្នាថាតើពួកគេគឺជានរណាខ្លះហើយធ្លាប់ធ្លាក់ខ្លួនយ៉ាងម៉េចខ្លះកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software BBZ Visor លំដាប់ទី1អ្នកស្រី Oprah Winfrey អតីតជាក្មេងក្រីក្រម្នាក់រស់នៅក្នុងគ្រួសារក្រីក្រដោយគ្មានការលាក់បាំងដំបូងឡើយ Oprah Winfrey រស់នៅជាមួយនឹងលោកយាយរបស់គាត់ក្រោយមកបានបដូរទៅនៅជាមួយម្ដាយដែលអាចសមត្ថភាពនៅក្នុងការគ្រប់គ្រងគ្រួសារចុងក្រោយទើបគាត់បានទៅនៅជាមួយឪពុកដែលបានជួយជ្រោមជ្រែងគាត់រហូតមានថ្ងៃនេះនៅក្នុងពេលបច្ចុប្បន្ន Oprah Winfrey មានទ្រព្យសម្បត្តិសរុបចំនួន 3.5 លានដុល្លារទី2 J.K. Rowling អ្នកស្រីគឺជាស្ត្រីមេម៉ាយដ៏សានកំសត់ម្នាក់គ្មានលុយចិញ្ចឹមកូនស្ទើរតែគ្មានលុយចិញ្ចឹមខ្លួនឯងឲ្យមានជីវិតផងសរសេរសៀវភៅបណ្ដើរ3កូនបណ្ដើរនៅក្នុងហាងកាហ្វេនៅទីបំផុតទៅសៀវភៅរបស់គាត់ពិតជាទទួលបានជោគជ័យធំធេងមែនទែនសៀវភៅដ៏ល្បីល្បាញរបស់គាត់នោះមានចំណងជើងថា Harry Potter បច្ចុប្បន្ននេះគាត់មានទ្រព្យសម្បត្តិចំនួន 1,000 លានដុល្លារអាមេរិកទី3លោក Tom Cruise ទោះបីជាមានឪពុកមានការងារជាវិស្វករអគ្គិសនីនិងម្ដាយជាគ្រូបង្រៀនពិសេសក៏ប៉ុន្តែ Tom Cruise នៅតែមានជីវិតអភ័ព្វដដែលម្ដាយរបស់គាត់បានទៅចោលក្នុងខណៈពេលដែលគាត់មានអាយុ11ឆ្នាំមិនយូរប៉ុន្មានឪពុករបស់គាត់ក៏បានស្លាប់ចោលទៅទៀតTom Cruise បានតស៊ូនៅក្នុងវិស័យភាពយន្តរហូតក្លាយទៅជាតួអង្គដ៏ល្បីល្បាញបំផុតមួយនៅក្នុងពិភពលោកបច្ចុប្បន្ននេះគាត់មានលុយប្រហែលជា600លានដុល្លារទី4 Shania Twain ជីវិតត្រូវរស់នៅជាមួយម្ដាយនិងឪពុកចុងឆ្លុះគ្នាស្ទើររាល់ថ្ងៃថ្ងៃមួយម្ដាយ Shania នាំកូនទាំងអស់ទៅដាក់នៅមណ្ឌលកុមារកំព្រាពីព្រោះថាគ្មានអាហារចិញ្ចឹមពួកគេទៀតទេយ៉ាងណាក៏ដោយម្ដាយនិងឪពុកចុងរបស់នាងបានបាត់បង់ជីវិតដោយសារគ្រោះថ្នាក់ចរាចរណ៍នៅពេលដែលនាងមានអាយុ21ឆ្នាំក្រោយពីបងប្អូនអាចរស់នៅបានដោយខ្លួនឯងហើយ Shana ក៏បានផ្លាស់ទៅរស់នៅក្នុងរដ្ឋ Tennessee ដើម្បីធ្វើជាអ្នកចម្រៀងបច្ចុប្បន្ននេះនាងមានទ្រព្យសម្បត្តិប្រហែលជា400លានដុល្លារទី5 Leonardo DiCaprio ពីអតីតកាលបុរសដែលត្រូវបានគេស្គាល់ថាជែកនៅក្នុងរឿងទីតានិចម្នាក់នេះរំពាត់ដោយអំពើហិង្សាការជួញដូរផ្លូវភេទនិងថ្នាំញៀនក៏នោះក៏រស់នៅក្នុងទីក្រុង Los Angeles នៅថ្ងៃមួយគាត់បានបដិញ្ញាថាមិនចង់ធំធាត់ឡើងខ្លាចជាមនុស្សប៉ាវឡាយបែបនេះឡើយដូច្នេះហើយបានជាគាត់កែខ្លួនខិតខំសិក្សារៀនសូត្រនិងធ្វើការងាររហូតដល់ខ្លាចជាតារាហូលីវូដដ៏ល្បីល្បាញបច្ចុប្បន្ននេះគាត់មានទ្រព្យសម្បត្តិប្រហែលជា260លានដុល្លារទី6 Demi Moore នៅពីក្មេង
ឌីមីម៉ូមានបន្ទុកត្រាំត្រូលនឹងឪពុកចុងដ៏ប្រមឹកចំនួន2នាក់ដោយត្រាំលេងបាននាងក៏សម្រេចចិត្តចាកចេញពីផ្ទះនៅអាយុ16ឆ្នាំបានអាយុ17ឆ្នាំឌីមីម៉ូចូលរៀនថ្នាក់សម្ដែងដើម្បីបណ្ដុះសមត្ថភាពក្នុងការប្រឡូកនៅក្នុងវិស័យសិល្បៈនាឆ្នាំ1984នៅក្នុងពេលបច្ចុប្បន្ននេះគាត់គឺជាតារាសម្ដែងដ៏ល្បីមួយរូបហើយមានទ្រព្យសម្បត្តិប្រហែលជា200លានដុល្លារអាមេរិកទី7 Jim Carrey Jim Carrey គឺជាតារាកំប្លែងដ៏ល្បីល្បាញមួយរូបដំបូងឡើយគ្រួសាររបស់គាត់មានជីវភាពមធ្យមក្រណបាដែរក៏ប៉ុន្តែនៅពេលមួយឪពុករបស់គាត់បាត់បង់ការងារធ្វើប្រហែលគ្រួសាររបស់គាត់ត្រូវធ្លាក់ដុនដាបរហូតគ្មានកន្លែងដេកទៅដេកនៅក្នុងឡានវិញលើពីនេះ Jim Carrey ត្រូវឈប់ពីរៀនដើម្បីធ្វើការងារជាសន្តិសុខនិងជាអ្នកអនាម័យនៅអាយុ15ឆ្នាំបច្ចុប្បន្ននេះគាត់ក្លាយជាតារាកំប្លែងនិងជាតារាសម្ដែងដ៏ល្បីល្បាញហើយមានទ្រព្យសម្បត្តិប្រហែលជា180លានដុល្លារអាមេរិកទី8 Sarah Jessica Parker មុនពេលក្លាយជាតារាសម្ដែងដ៏ល្បីល្បាញដូចថ្ងៃនេះសារ៉ានិងគ្រួសារធ្លាប់រស់នៅដោយគ្មានភ្លើងអគ្គិសនីគ្មានបណ្ដាញទូរស័ព្ទដោយសារតែគ្មានលុយបង់ឲ្យគេបច្ចុប្បន្ននេះនាងបានប្រឹងប្រែងក្លាយជាតារាសម្ដែងដ៏ល្បីល្បាញនិងមានប្រាក់ប្រហែលជា200លានដុល្លារអាមេរិកនៅក្នុងដៃទី9 Hilary Swank កាលនៅពីក្មេង Hilary Swank ត្រូវបានឪពុកទុកចោលឲ្យរស់នៅជាមួយម្ដាយនិងបងប្អូនចំនួន2នាក់ជាអកុសលម្ដាយរបស់នាងបានបាត់បង់ការងារធ្វើនៅពេលនោះគឺជាគ្រាដែលលំបាកបំផុតពួកគេសម្រេចចិត្តប្រថុយមករស់នៅក្នុងរដ្ឋ California សហរដ្ឋអាមេរិកជីវភាពពិបាកណាស់បណ្ដាលឲ្យគ្រួសារមួយនេះរស់នៅក្នុងឡានរហូតដល់គាត់ទទួលបានឱកាសការងារនៅក្នុងការសម្ដែងរឿងដែលមានចំណងជើងថា Boys Don't Cry ចាប់តាំងពីពេលនោះមកជីវភាពរបស់គាត់ចាប់ផ្ដើមឡើងក្រឹកក្រើតរហូតដល់បច្ចុប្បន្ននេះមានលុយនៅក្នុងដៃចំនួន70លានដុល្លារអាមេរិកទី10 Leighton Mister Leighton Mister កាន់នៅក្នុងគុកហើយត្រូវបានយកទៅចិញ្ចឹមដោយលោកយាយរបស់នាងតាំងពីក្មេងរហូតដល់ធំនៅលើកោះ Mango រដ្ឋ Florida សហរដ្ឋអាមេរិកក្រោយពេលដែលម្ដាយរបស់នាងបានចេញពីគុកវិញពួកគេទាំងពីរក៏រើទៅរស់នៅក្នុងទីក្រុងយូយ៉កដែលជាកន្លែងដែលនាងចាប់ផ្ដើមអាជីពជាអ្នកសម្ដែងលុះដល់ឆ្នាំ2007ពួកគេបានផ្លាស់ប្ដូរទីលំនៅទៅកាន់ទីក្រុង Los Angeles ហើយនៅទីនោះហើយដែលពួកគេប្រកបអាជីពការងារទទួលបានជោគជ័យបំផុតមកទៅនឹងពេលសប្ដាហ៍បច្ចុប្បន្ននេះ Leighton Mister មានទ្រព្យសម្បត្តិចំនួន16លានដុល្លារអាមេរិកជាក្បាលនឹង software ដែលហួសសម័យរបស់អ្នកដល់ពេលណាទៀត Easy Accounting Software កម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធ Digital បែបថ្មីឯកទេសសម្រាប់ហាងលក់រាយគ្រប់ប្រភេទនិងស័ក្តិសមបំផុតសម្រាប់ depot បោះដុំទំនាក់ទំនងមក Biz Advisor នៅពេលនេះដើម្បីទទួលបានព័ត៌មានលម្អិត